សូមគោរពជម្រាបសួរប្រិយមិត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពគណៈពេលនេះខ្ញុំបាទរិទ្ធអរុណាទីសូមជូននូវមេតិការព័ត៌មានជាតិនិងអន្តរជាតិសំខាន់សំខាន់សម្រាប់ថ្ងៃអង្គារ8កើតខែអាសាឍឆ្នាំកុលឯកសារពុទ្ធសករាជ2563គឺត្រូវនឹងថ្ងៃអង្គារទី9ខែកក្កដាឆ្នាំ2019ដែលមានដូចតទៅនេះព្រឹកនេះព្រះមហាក្សត្រយាងជាព្រះរាជាធិបតីក្នុងព្រះរាជពិធីរុក្ខទិវានៅខេត្តក្រចេះអយុធ am ទេសរដ្ឋមន្ត្រីគុនគីមជំរុញរដ្ឋបាលខេត្តព្រះសីហនុចាត់វិធានការចំពោះសំណង់ទាំងឡាយណាដែលកំពុងសាងសង់មិនប្រក្រតីជនអន្តោប្រវេសន៍65នាក់បានសុំចតក្នុងតំបន់ម៉ាល់តាការបំពេញតំបន់ប៉ាសូគូដាំងជនរងគ្រោះសង្កៃគីមគីមចំនួន160នាក់បានដាក់ពាក្យបណ្ដឹងរដ្ឋាភិបាលរដ្ឋជូហោស្លាប់6នាក់និងរងរបួស96នាក់ដោយសារតែគ្រាប់បែកបង្កប់ក្នុងឡានវាប្រហារតំបន់កណ្ដាលរបស់ប្រទេសអាហ្វហ្គានីស្ថាន។